ាតើមានតតត្រឡងបែកណាទៅអូខេបងតើបងឈឺគុណតិចដល់3 16 Pro Max អីចាចាំងប្រូស្ទីវិនជូអរគុណចាំតេលីហួរអរគុណហុកសេនជូនរ៉ែបងគាត់ចាតើបងកុំតន់និយាយដល់16 Pro Max ដល់7 Pro Max សំខាន់មើលវិញប្រើ iPhone 11មើលវិញបច្ចុប្បន្នប្រើ iPhone 11លេងហ្គេមស្មូតណាស់បងអញបាច់ទៅដល់ឡាញ iPhone 16 17 18 20 Pro Max បាទតើ11លេងហ្គេមស្មូតយកបបោបាទបើយើងរីខ្មែរឯងបងប្រុសអូខេបងតើបង Let's go ជួយហ្គេមយើងវិញជួយនិយាយគាត់ណាស់មើលអត់ចេះសិនញ៉ាំចាំអូយមិនចាត្រង់ការចាហ្នឹងមកមកណាគាត់យកការចាមកកៀងខ្ញុំបាទយើងខ្ញុំអត់ដឹងថាត្រូវរកវិធីសាស្ត្រអ្វីបាទមានខ្ញុំយកជាមួយនឹងគេនេះមុនដំបូងខ្ញុំថាយក Truefy ដល់គេយកការចាមកអញ្ចឹងទៅយើងបាត់គំរោយដល់ខ្ញុំជួយគាត់មក Hello បងប្រុសមួយខ្ញុំជីបោសំណាញ់តាំងគេនឹងមកទៅបើខាងគេនឹងវិធីណាមកលឿនមែនទេបើជួយខាងគេ Hello មីស្នៃបោសំណាញ់ជួយដែរផាច់ផាច់មកបងជួយនឹងគេនេះបងសំណាញ់ជួយដែរផាច់ផាច់មកបងឆាយអូខេបងមួយទៅមកបងប្រុសជួយគេនេះគ្មានបញ្ហាហើយបងប្រុសអានវីដេអូអត់ទាន់មកទេអានវីដេអូស្គាល់ហ្វូវាយវាយវាយបាញ់ឆាច់ឆាច់ក្រៅ Wi-Fi មួយសិនបើបើជួយគេណែអាយ៉ាមកសម្លាញ់ចង់លេងអាយយល់បងទូអូខេអូ my god ពូអត់ការទេបងសម្លាញ់ច្រូនគេមានឈឺបើយើងគេណែប្រុសបងមើលឲ្យចិត្តសង្ញាចាំគេមានឈឺបើយើងគេណែប្រុសអូខេបងសម្លាញ់ច្រូនចូលមិនបាក់បាយគេមីអើពេលចង់ណែបងសម្លាញ់ខ្ញុំមិនស្ទើរមិនអើបាក់បាយគេមីពូស្គាល់ឆាច់ញ៉ាញ់ញ៉ាញ់ពងប៉ាក់អើបងមកសបុលសបុលសបុលកំប៉ាក់មួយគេមីបាទទៅបាទមួយគេមីបាទទៅបើស្វាយមកឆាច់ឆាច់ស្វាយមកបើយើងឆាច់ឆាច់លើកពូ1 5ញ៉ាញ់ពងប៉ាក់ដល់ក៏អត់គេមានខ្លួនដល់បាទគេណែចូលមកសម្លាញ់តែយើងរីដូចលោឈាមដល់បាទខ្ញុំគេណែប្រុសជំនាញនេះអូខេបងមិនញ៉ៃប្រាប់យើងជួយនឹងខ្ញុំចង់ធ្វើការប្រីវាយគេទេបងសម្លាញ់ច្រូនតែយ៉ាត់ញ៉ៃមកសបុលណុកអាប់មួយទូស្គីលដេញវាយប្រាជោគជ័យដាក់ស្គីលទី2ប្រយបាត់ស្មោឈឹងដល់បាទគេណែប្រុសអូខេបងចូលរោចើតិចមកដល់រោចើមក vivo ខ្ញុំបងប្រុសសបុលជួយមើលគ្នាផងដល់គេនេះតែគេមក vivo បាត់ដល់យើងហ៎យើងសិនមកបងចាំតិចមកបងខ្ញុំ let's go to hello enemy ចូលនឹងវាយគេប្រាប់យើង flow ជោគជ័យឆាច់ញ៉ាញ់ញ៉ាញ់ពងប៉ាក់បូចអឺដល់គេដល់អឺជំនាញគេណាអឺ my god បងដល់ថយថយចាំមើលបងម្លាញ់ញ៉ាញ់ញ៉ោទៅណារៀងគេនេះផងណាមកផងគេមករៀងកកមកបរហើយអឺកកកបរហើយដល់គេនេះផងប្រុសតែងពលឡោះខ្ញុំបាច់បាត់បើចូលបងម្លាញ់អើយបងឲ្យឃើញកាចាញ់ញើតបដោយមកខ្ញុំលីហ៊ីនបដោយខ្ញុំលីហ្អគេនេះផងណាឃើញកាចាញ់ញើតបន្តិចបដោយបាទជូនពោបងចាញ់គេនេះមួយណាបងម្លាញ់ធ្វើអញ្ចឹងមកប្រុសធ្វើអញ្ចឹងអត់ឡងពីទីឈប់រកឯគ្រាមកធ្វើអញ្ចឹងផងណាបងម្លាញ់ច្រូនអូខេបងចាញ់គេទីមួយម្ដងមិនទឹកភ្នែកបងស្រុកមិនមានបញ្ហាឡើយទឹងភ្នែកនោះស្រុកមិនមែនគ្មានបញ្ហាព្រោះតែគ្នាយើងថាហ្គេមទី1ខ្ញុំចាញ់ហេតុអ្វីក៏មិនជូនពោឲ្យម៉ាណូឈ្នះហ្គេមមួយហេតុអ្វីក៏ជូនពោឲ្យខ្ញុំចាញ់ហ្គេមមួយវិញចាញ់ហ្គេមទី1វិញសុំស្អីគេបានបត់ដែរបើយើងគេនេះផងប្រុសអូខេបងចាំទីជិះមកប្រុសជួយគេនេះផងបាទពួនៗកើកើមើលសិនមកបងគីឡូលេងមួយគេបានដល់បើគេនេះផងអូបងបើសិនមើលសិនមកដល់ខាងគេលេងបើដល់ខាងគេលេសតូអឡូញ៉ាញ់ពងប៉ាំងបាយលបបាច់លេសតូពុឆាច់អូរត់ណាបើញ៉ាញ់ញ៉ាញ់ពងប៉ាំងលេសតូពុបួចដល់គេបើជីជីអូខេបងអរគុណណាតអរគុណឆ្នាំមានណាតអរគុណឆ្នាំបួចលេសតូពុឡូនេះឆាច់ញ៉ាញ់ពងប៉ាំងអីវីវ៉ូដាច់ចោលហើយដល់គេនេះផងអូខេបងចាំទីជិះមកប្រុសមួយយើងជួយគេនេះផងមួយឆ្នាំលេសតូពុបួចឆ្នាំបងប្អូនបងប្អូនបងប្អូនឃើញទេថាបងខ្ញុំទៅបានរៀបមានខលទេសណាបងគេនេះបានអាចទី1បងគេនេះចូលមកសម្លាញ់អើយបងគេមីបានឈឺម្លេះបងគេមីម៉ណាយបងសម្លាញ់គេមីគេមីបានបានឈឺដល់បងគេមីផងឯងបងម៉ាញ់ចូលទៅនោះរបស់គេគណៈពេលគេមីបានឈឺយើងនេះបាអូកាត់យកទ្រីលយកជាមួយអាដាប់ទីអធេក 16% 16នៅក្នុង early game ចាំមិនក៏បានឈឺ early game ណាបងខ្ញុំទៅអត់ជួបបងខ្ញុំច្រៀងព្រោះដល់ហើយបងសម្លាញ់ឈប់ច្រៀងទៅចេះចឹងបងអូខេ let game by all បងគេនេះផងឯងបងម៉ាញ់អូកំភៃបងណាតាន់វាយបានដល់យកមិញនេះសំឃើញណាតាន់បានសាវេតផងដល់យកមិញផងឯងមកខ្ញុំនេះសំឃើញខ្ញុំលេងណាតាន់ហើយខ្ញុំយកណាតាន់លេងហ្គេមមួយដល់យើងណាហើយអត់យកចាំងឡើលេងហ្គេមមួយដល់មកដល់ឆ្ងាញ់ញ៉ាច់បាយបើពូរ៉េបាយរយខ្ញុំឈីលើកពូឆ្ងាញ់ញ៉ាច់ដល់បងហេមីពូរ៉េស្ទូអូខេ my god ពូ hello បាច់ខាច់អូខេបងមិញពីបញ្ហាផ្លាំបងឲ្យបងជួយគ្នានេះមកខ្ញុំដាក់អញ្ជើញមកផងបងអើយអើយបងជួយគ្នាបងតិចមកផងណែណែលេងវាយមែនទាំងថ្ងៃទៅនឹងមែនលេងបាញ់មែនបាទយើងអូខេបងមកច្រោបាញ់បាញ់ទៅបងមែនបាទយើងគេនេះណែលេសកូពូបងធ្វើស៊ីគេមួយមកមិនដែរមានស្នែងជីគេនេះណែលេសកូឆាច់ចិត្តទៅមួយអត់បានអូបានធម្មតាបាទបើគ្មានបញ្ហាអូខេបងមិនចាំមកចុំហៀមវាយគ្នាបងប្រុសដាបងវាយទៅណូចាត់ការមកណាគេដឹងវាយវាយចឹងបាទយើងគេនេះណែបងខ្ញុំសុំរួមរួមទេបងខ្ញុំនឹកខ្ញុំណែណាគេនេះមកចាត់ការធ្វើទៅមកបាញ់ធ្វើមក
មកធ្វើមកហ្មងធ្វើមកសាក់ជើងប៉ាសេបើហេអញ្ចឹងមកឯងអូឡែនទៅខាងនេះខ្ញុំបានវាយបើស្អីគេខ្ញុំមកណែបំលែងវិបលបោចឹងបើខ្ញុំជីដល់ពេលក៏អូឡែនចឹងខាងនេះខ្ញុំមានវាយយើដល់ខ្ញុំជួយណែពូជើងជើពូអឡូហេឆាយឆាយអឺវាបានមកគេបើដល់បើពីគ្រប់ជ័យទៅធ្វើមកជួយការវាយខាងគេបើដល់ជួយគេនេះខ្លួនឯងដាក់គេមួយឆាយបើដល់បើជួយហ្គេមនេះខ្ញុំប្រេប្រេដើម្បីការទៅវាយគេបងបើថាប្រេបានបានថាប្រេបានបោខយចូលខ្ទេចបើដល់វាមកគេលើនេះបើដល់គេនេះខ្លួនឯងបំលែងហ៎ដល់ពេលប៉ះនេះល្អល្អពេកអឺក៏ដុំឆែបោះសម្រាប់ច្រូនអាល់រ៉េមួយទៀតពូកូនខែមិនដែរបើអីនេះទៅបោះខ្លួនខ្លួនឯងមកប្រកាន់ពីមកមកនេះណាហ្ឡូសុំចុះទៅសុំចុះវាយចុះវាយនឹងវាយខ្លាំងដែរពូអឺចាំទីណាមកបងបើចាំមើលទៅមកគេមកខ្ញុំពុះផមដាច់ទៅបានហ្នឹងនេះដូចបាក់វាយគេដល់ទៅយើងខ្ញុំណាប្រុសជួយគេនេះណាទៅបោះមួយទៅមកបងជាមួយខ្ញុំនេះខ្ញុំណាប្រុសជួយគេនេះចូលមកពេលខ្ញុំបាក់វាយគេវិញខ្ញុំដល់យើងការវអបែកខ្ញុំល្អពេកមានអីទៀតពូហេចាំតិចមកឡេតហ្គេមវាយបានហ្គេមណាគុំរ៉ាប់បើបានតាំងឡេតហ្គេមវាយបានហ្គេមណាគុំរ៉ាប់បើបានឡេតហ្គេមនៅមិនឃើញមើលមកបើដល់បើគេនេះអូខេបងសម្ដេចដ្រូនពីអាយធីមួយសិនដល់បើខ្ញុំនេះខ្លួនឯងកាប់ខ្ញុំពីអាយធីឆេះត្រូវជួយបើដល់យើងអូខេបងសម្ដេចដ្រូនលេតទៅពីអាយធីឆេះមកបើដល់យើងនេះក្លោវិញបានមកបើដល់ចាំការទីពូតូហេឡូអេនីមីបងប្អូនប្រាញ់មកបើដល់យើងចាំការទីឆេះឆេះឆេះដាច់ប៉មកផាយដៃប៉មប្រាវប្រាវប្រាវកុំចាំយូរបើដល់បើគេនេះណាលេតទៅហេឡូខាច់ប្រយប្រែរីខលទេធម្មតាមានបញ្ហារឿងគេបងសម្ដេចដាច់ប៉មួយហើយទៅក្រោមទៀតអូគេនេះមិនខ្វល់បងលេតអូទេបានមិនវាយយកគ្នាទេបងវាមិនដែរបងសម្ដេចតិចគេនេះឈ្នះឈ្នះទៅហើយអត់បានគ្រៀលតិចខ្ញុំបាន0គ្រៀលដៃ0 assistant 0ហើយគេនេះឈ្នះអីរប្រុសរុយពេកចឹងគ្រូខើវាអត់មានមិនចាំងអត់មានស្នៃតែឥឡូវលុយមានអត់មានលុយអត់យើងគេនេះមិនចាំតិចប្រុសវិទ្យាវាយបានអត់យើងក្រុមទេអងកំភៃបើដល់បើគេនេះ Let's go bang hello anime Let's not waste the life ទៅចាំប្រុសអាយ៉ាហើយអាយ៉ាបានឈឺនោះខ្ញុំបានឈឺគេខ្ញុំអេខាងចាក់ហ្នឹងអេដូចមែនទេបើដល់ដូចរោចើហើយចូលទៅមិនដល់ដូចរោចើមកណាមកមិនច្រងស្គពូ hello anime ឆាច់ញ៉ាត់ញ៉ាត់គួងបាញ់ hello ឆាច់ឆាច់ញ៉ាត់អឺវាយអើវាយវាយថ្ងៃមួយអឺបងប្រុសប្រយបាត់ហើយអើយបងសម្ញយកលើកពុះឡូឆ្នៃឆាច់ញ៉ាគងបាញ់បុតបាយវើអូយបងសម្ញអើយបងខ្នាញ់មែនបងគេសោះជាមើលមិនឃើញបងអូបងសម្ញខ្ញុំសួរដល់ថ្នាក់នឹងខ្ញុំមកណែបងសម្ញរត់បងមិនចាក់មួយមកបើបាជួយនឹងគេមិនណែគេរត់បាត់ហើយគេនឹងណែលើកពុះអូខេបងសម្ញទៅចាំត្រុកគួរបាត់ហើយបើគេនឹងណែមកប្រុសចំមកនឹងហាយបងហាយណែគេបងបងហាយហាយបងហាយខ្ញុំមិនមកប្រុសបើហាយខ្ញុំអូខេបងសម្ញចូលតែមិនហាយអូនគួរបាត់ហើយជួយនឹងលើកពុះឡូហើយចែកទៅបានទីលើមានគេណែប្រុសទៅលីគួរបាត់ហើយទៅមកប្រុសទៅយើងទៅចូលបងខ្ញុំមកគេនឹងណែមកប្រុសទៅចូលពួកអឺមកតែទីប្រុសទៅគេនឹងណែមកប្រុសយ៉ាងយ៉ាងមកដល់ខ້ອຍទៅមកបងទៅគេនឹងខ្លួនឯងអូយបំលែងរោគឃៀវមួយមានបានទេបងដល់ក៏ខឹងមកបើបើអញ្ចឹងខឹងក្រៅឆេបាក់ឃៀវរ៉ូម៉ានបើអីបងសម្លាញ់ពីពេកអើប្រុសអាពេកអញ្ចឹងខ្ញុំហួរចិត្តមកបើយើងគេនឹងណែមកប្រុសចូលមកលេងសាយអើប្រុសអាមកឃៀវរ៉ូម៉ានលេងសាយពេកហើយបំលែងណាតោះបងឃៀវផងបំលែងជិះដូនអីបងខឹងមកបើគេនឹងណែអត់ក៏មានស្នេហ៍ហឡូប្រុសជោគជ័យខាងញ៉ាយជួងបាក់បុកបំទៅទៅបងនឹងវាយគេទៀតដល់ហើយបងស្នេហ៍ផ្លាប់ញ៉ាយអឺអត់បានគេទៀតអបងអើយអបងអើយជាកំហងអ្នកណាអឺមកប្រយអូហេមីហេមីពូហេមីលេសទៅដាច់ចង់ខ្ញុំដល់ហើយដាច់ចង់ខ្ញុំលេសទៅអូដាច់ចង់ឲ្យបានមួយដែរខ្ញុំអត់ដាច់ចង់ទៅដល់គេនេះណាចូលមកសម្ដែងដូនមិនចេះបើជួយនឹងគេនេះណាប្រុសហឡូប្រុសខ្ញុំយកបានបើទេអូខេបងមកជួយមួយសិនមកបងជួយគេស្នេហ៍បងឡាញ់ខ្ញុំទីស្នេហ៍ប្រុសគេនេះលេសទៅអូខេបងមិនច្រូនអរទេខ្ញុំញាត់យកខ្ញុំបានដល់ហើយខ្ញុំថាញាត់យកតែឥឡូវបានដែរបើដល់ I'm sorry បើដល់ I'm sorry ពី post me your birth for you and sorry អូខេមកជួយលើកចូលទៅមកទៅដែរនេះខ្ញុំតែប្រចាំទីខ្ញុំមកស្នេហ៍លើកចូលពូញ៉ាំពូខាងស្បាយអត់ខាងស្បាយមកដល់យើងចាំការទីពូលើកចូលអត់ដាច់ក្រោយអឺអំបិលដែរចូលកដុំឆែបអើយបងសម្ញគីភ្លឹកគេមួយចាប់អាគីភ្លឹកគេមួយចាប់បណ្ដោយចូលងាប់ហើយបងគ្មានបានស្អីមកកុំទេបងអញអីណាខៀលខ្ញុំបងរកខៀលបានទេបងសម្ញច្រូនអាយ៉ាអាយ៉ាបងសម្ញជួយគេប៉ុណ្ណាខ្ញុំពាក់ហូលីស្តាបងពាក់ហូលីស្តាការរត់គេនេះខ្ញុំទៅពាក់ IT នេះមុនដែរយើស្ដាយស្ដាយពាក់ហូលីស្តាមកលុយសក់ដល់យើងស្ដាយក្រោយដែរពេលយើងមកណែបងសម្ញវិញរិះសារីចេះដីរបស់បងបណ្ដោយបងពេលដល់ខ្លួនឯងបងសម្ញច្រូនអូខេចូលមកយកណាបងសម្ញហ្នឹងមកគាត់ទៀតដាច់ចោលគេលេង2អាយ៉ាកើកើខាងគេមានលុយសុបួលបងសម្ញ
ែបងក៏គេមានលុយក្នុងឡានច្រើនលុយសតបានទេគេនេះគឺញ៉ាញ់ញ៉ាំគោបានយ៉ាប់មកតែខែតែបាយមកប្រដំខ្លាំងអូខេបងយកសេអេនឌីបានមួយដែរប្រដំយើងខាងគេយកទៅថតទៅយើងអត់ដឹងទេប្រដំគេនេះមិនប្រអូខេយកទៅស្នាប់ហើយញ៉ាំប្រដំខែពូអូឈឺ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 អាយយយយយយយអាយយយយយយឈឺឈឺឈឺមានស្នែឈឺទីតាំងមានស្នែបោះមួយមកបងបោះខ្លាញ់មកបងបោះខ្លាញ់មកលេសគោពូហ្គាឡូតាមការនេះពូហ្គាឡូខ្ញុំខែឆាច់បាយប្រាមកប្រដំយើងខាងការពូហ្គាឡូខាងការពូលេសគោពូហ្គាឡូឆាច់ញ៉ាច់ញ៉ាច់គោបាក់អូខ្លាញ់ក៏ពូទៅគោឡូហាមីពូហាមីពូហាមីឆាច់ដាច់ខោមួយអីធូនដល់បើគេនេះចោមកម៉ាច់ដោណាព្រលឹងខោញ៉ាំផាត់លើហើយដល់គេនេះណាម៉ាក់ម៉ាក់ហ្នឹងតែម៉ាក់ម៉ាក់ហ្នឹងព្រលឹងរបស់ខ្ញុំហ្នឹងខ្ញុំខញ៉ាំផាត់លើហើយប៉ុន្តែម៉ាក់ហ្នឹងគាត់ណែបងម៉ាច់ដោលេសគោពូហ្គាឡូនេះអូខេបងម៉ាច់ដោអេវីរ៉ាន់ផេកពូអត់ទៅទេបងសម្ាញ់ចូលមិនបានចេះបងសម្បាញ់ជួយគេនេះផ្នែកបងប្រុសរីករកខ្លួនខ្ញុំញ័រខ្ញុំឆៃម៉ាប់ឃើញគេបងសម្បាញ់ច្រោតយ៉ាយយ៉ាយមកមួយឡងបងគេនេះកាត់តយវាញ់ខ្ញុំភុយឲ្យខ្ញុំភុយទីកណ្ដាស់របស់គេអត់គេនេះផ្នែកបងសម្បាញ់ច្រោតវាយមើលម៉ែសិនមកបាទជួយគេនេះ Let's go boom hello ញ៉ាញ់ញ៉ាញ់ចូលបាញ់ឆៃបាយបូលេសទៅផែញ៉ាញ់ញ៉ាញ់ពូបាញ់ខ្សោបាទយើងគេនេះផ្នែករូអីរត់រួចទេបងអូខេបងសម្បាញ់ច្រោតរ៉េអ៊ីនប៉ៃពូ No បងអាយយអេនមីមានលុយបណ្ដោយអរគុណកំសាន្តអរគុណ20សេនជុំនោះបងឯងអរគុណច័ន្ទឡៃសុនបងអរគុណច័ន្ទតែ10សេនជុំមនុស្សបងអរគុណច័ន្ទបងអើយបងអាគេមានលុយហ៎បងម្លាញ់អាខ្ញុំមិនដឹងដែរបងអាខ្ញុំវាយគេឈឺបងបងអូខេវាយគេឈឺបងម្លាញ់ច្រោតគេមានលុយបាត់ហើយបើខាងគេនេះគ្នាតែទ្រាំនេះច័ន្ទទីទៀតបង Holding Star មកទៀតវាយអស់មកបងគេនេះហូវាយច័ន្ទតាពាកលែនគេវាយអស់បានហើយបើយើងបាច់ខោខ្វាយហ្គេមច័ន្ទតា Let game វាយអស់ Let game វាយអស់ទៅឈ្នះហើយបើយើងគេនេះខ្ញុំប្រុងឲ្យស្គើពូអឺបងម្លាញ់ទីផាន់ទៀតហើយបងទីផាន់ទៀតចូលបោះសម្ាញ់ដូចមានដូចគ្នាពូគេនេះចូលហើយមកអានមកជីឡូទៅឲ្យគេឆាច់ឆាច់ដាក់ជើងម៉ាំងដល់ទៅពូបាយសិតរ៉ែនមួយខ្លាប់អាល់ទីមេតអត់ចូលចៃបងគ្រីខ្ញុំដូចគេណាប្រុសជូនគេ Let's go ពូជំនួស Hello bro anime ជីបងសម្ាញ់ជឿនសិនមកបងអាយ៉ាបងម៉ាញ់ដូចបាក់តុបបងប្រុសចូលដល់វែកតុបផ្ទះណាដល់វែកតុបផ្ទះឲ្យមានស្នែដល់វែកតុបផ្ទះឲ្យមានស្នែជីវែកតុបផ្ទះឲ្យបើដល់បងគេនេះណាបងប្រុសហាយ៉ាហាយ៉ាបងសម្ាញ់ហ្គេមទី1កុំប្រាប់បងម្លាញ់កុំមកកុំមកកុំមកហ្គេមទី1អត់អត់ចង់អញ្ចឹងណាហ្គេមទី1អត់ទេអត់អត់ចឹងណាតែយើងកុំធ្វើអញ្ចឹងណាតែហ្គេមទី1ទី2ដល់ខ្មាស់គេបងម្លាញ់មើលសិនដល់បើឆែកមាក់ប្រាំមើលសិនមកប្រុសជួយគេនេះបងស្រីគេមួយតែយើងដាំជើងផ្លែមកអូខេបងសម្លាញ់អត់ទៅទេបើខ្ញុំលើកបងម្លាញ់មួយចង់វាយគេតែអត់មានដើម្បីវាយបើចាំតិចពាក់វាដល់ឆើមកទេខ្ញុំពាក់វាដល់ឆើតុបជាមួយ3រោឆើខ្ញុំពាក់វាដល់ឆើទេអត់ការតែគេនេះខ្ញុំមិនចេះអូនចាំពាក់វាដល់អនឆើតុបដល់3រោឆើមួយជោគជ័យដល់បើគេនេះខ្ញុំមកសម្លាញ់លើស្គើប៊ូអូខេមកសម្លាញ់ជាមួយគ្នាខ្ញុំដូចរោចូលដល់វាយគេមកសម្លាញ់ចាំតិចសិនបងអរ៉ៃដល់បើគេនេះប្រែប្រុសអីខ្ញុំសិនបងយើងអូនឡាញអ្វីសិនអរ៉ៃដល់គេនេះខ្ញុំមកចូលលើស្គើប៊ូអឡូរ៉េមីអូឡាញសម្រាប់ខ្ញុំគោឌូខែខែជាខែប្រៅអូខេខតទេមិនសិនបងអាល់វិតរបស់ខ្ញុំលឿនហើយចឹងអត់អីដែរគេនេះខ្ញុំប្រងបងទៅវាយនេះកុំវាយជាវាយបងកុំវាយជាវាយចាំខ្ញុំផងបងគេនេះចាំខ្ញុំផងអត់វាយជាវាយណាបងកុំវាយជាវាយបងចាំខ្ញុំ defend ទេបងអត់ត្រង់ defend ទេយើងខ្វល់ផាយចាស់នេះគូត្រង់ defend ទេ defend ទេយើងបោបោនេះត្រង់ defend ទេបាទយើងអូខេបងឡាញ់បោបោកុំខ្វល់ផាយចាស់ប៉ណ្ណឹងទប់ជាប់ដែរយើងអាយយោអាល់វិតរបស់គេឈឺរបស់គេយ៉ៃអាយ៉ាបងសម្ាញ់ប្រតិកម្មរួនធត់ខ្ញុំញោមរបស់គេយ៉ាណាណៃខ្ញុំប្រេតរបស់គេបាទយើងគេនេះលើស្គើញ៉ាញ់ញ៉ាំគូបានបុកទៅទូអឡូបងយូអត់ទេមីទីខែទៅតាមបងយើងគេនេះខ្ញុំប្រូទូខែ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 ទៅខែខែទៅបាយទៅទូអូខេបងមកធ្វើពេជ្រទូអាយ៉ាខ្ញុំពេពេទៅដល់ត្រីវាយគេតែជោគជ័យបងមិនដល់ទៅមកមកណែតោះបងបុកបុកហ្នឹងបុកបុកហ្នឹងមិនដល់ទៅតែវាយបុកបុកហ្នឹងបាទយើងគេនេះទូខែខែខែទៅខែញ៉ាំគូបានអូខេបងមកបុកបុកដល់ទៅអេនមីអាយយគាត់ឡាញគ្នាខ្ញុំយើងមិនច្បាស់ចេះបងប្រុសប្រេប្រេសរុបឌីហ្វិនបើដល់បើគេនេះណែតើលើសិនបងប្រុសជាមួយគេនេះ Let's go boom 1អូខេបងខ្ញុំឆែកមែនមើលសិនដល់បើគេនេះណែ1អឺជាមួយនឹងគេនេះផងណែបងសម្ាញ់ខ្ញុំត្រូវតែពាក់មានអត់ឆើដៃខាតបើដល់បើគេនេះបើមិនចឹងទេអត់មានដើម្បីទប់រោចើរោចើមានលុយដល់យើងតែគេនេះខាងគេមិនជឿដែរគេបងប្រុសហើយរោមេជិះខាងគេឈឺអូ my god ពូប
បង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 យកអត់ defend លើយ៉ាត់ដាច់ប៉មលើបងប្រុសគេនេះផងណាបងមិនច្រោមានតោធំធំណាបើដល់យើងយ៉ាត់ញ៉ៃបងសុបួលហើយមួយមួយហើយរត់ទៅសាច់ចេញរត់ផងគេនេះផងណាចាំតិចទ្រាំតិចណាបើដល់មើលគេនេះអរគុណចាំតិចអាចារ្យអរគុណចាំតិចបាទសម្រាប់ដល់ Star បាទចាំអរគុណ Star Dan បាទអូខេ win video Star បងអូខេបាទបាទខ្ញុំជាមកការយកឈ្នះបានបាទគេនេះផងណាស៊ូស៊ូអស់ពីសមត្ថភាពយកឈ្នះឲ្យបានកូនប្រុសមិនចុះចាញ់បាទបាទជំរុញកូនប្រុសមិនចុះចាញ់ Let's go បងអូខេបងមិនបាច់គេតណាឃើញ map ចុះឃើញ map ខាងនេះមែនអូខេបងអត់ទេហ្គេមវិញអមឯងខ្ញុំក៏ស្គាល់វូជួយគេនេះផងដែរបងប្រេប្រេមិនវាយណាគេដល់យើងគេនេះមកណាមិនមើលមើលបើដល់យើងអឺដាក់ចង់ខ្ញុំបានមិនបន្តដាក់ចង់ដល់ខ្ញុំលេសគូហ្គេមនេះខ្ញុំមកចូលឆាតឆាតអឺបោកមាញ់ដាក់ចង់ខ្ញុំបានណាអរគុណស៊ីលេងអរគុណ5រៀលជូនមនុស្សផងដែរបងគាត់ឆ្នាំទៀតបងធ្វើចតការនេះគេចូលវាយចាំខ្ញុំផងប្រុសចូលវាយចាំខ្ញុំផងបងវាយចូលវាយចាំខ្ញុំវីវបើដល់គេនេះណាលេសគូហ្គេមហើយញ៉ាំខ្លាំងអត់បានខ្ញុំទៀតពូសូសេតបើបើគេនេះផងដែរហ្គេឡូប្រុសបងឯងមកដៃពូអូខេមកសម្លាញ់គ្នាបញ្ហារឿងគេពូខាងគេក៏ចាំគ្នាបើខាងគេនេះខ្ញុំណាប្រុសគ្នាគេនេះលេសគូពូឆ្ងាយញ៉ាច់អូខេបងដកថយមួយសិនខ្ញុំគាត់មិនមានលេសគូហ្គេឡូឆ្ងាយឆ្ងាយឆ្ងាយប្រើក្រោយអូខេបងឯងអឺតែកកបាញ់ខ្ញុំដែរអើចាប់ផងគ្រប់បាត់តោះទៅញ៉ាញ់ញ៉ាច់ពូបាញ់ទៅចូលបានមួយដែរបើខ្ញុំដែរគេបញ្ហាប្រុសដល់បគៀងខ្ញុំអូខេបងសម្លាញ់បងនឹងចាំតែកកបាញ់ខ្ញុំបណ្ដោយបងណាខ្លែងឆាបពូនមន់មកអមច្រោនអើយបាទខ្លែងឆាបពូនមន់មកបើគេនេះផងប្រុសអូខេបងជួយទីរីហ្វាន់មកអូខេបងសម្លាញ់មាន skill ជួយនឹងការស៊ូទីរីហ្វាន់ចូលតាំងវិវត្តខាងគេវាយទៀតអត់អីទេគ្មានបញ្ហាដល់ថយទៅមកបងគេនេះផងដែរចូលមកយកសាសលេងហ្គេមវាយអល់យើងជោគជ័យអត់បងអើយបងអាចយកសាសលេងហ្គេមវាយអល់បងណាដូចជាបើជោគជ័យទៅបងអាចយកសាសលេងហ្គេមវាយអល់បងសម្លាញ់ច្រោនដូចជាស្ទីលស្ទីលដែរបងសម្លាញ់ជួយគេនេះផងដែរបងប្រុសហៅឡូបងបងចាក់ឡាយមានបងមិនចាក់ឡាយណាបងអាហ្គេមទី1រត់តែ defeat defeat បើដល់យើងចាក់ឡាយបងប្រុសបងមានអាយធី defeat អត់អឺ counter defeat ដូចអត់មានតែហ្គេមគេបុកមក defeat ដែរបើដល់យើងបងឆាយខ្ញុំល្អមែនទេ early game ដល់ពេលឥឡូវអឺខ្ញុំសាច់អត់មានចោលបងសម្លាញ់មានដល់ថ្នាក់នឹងទៀតពូបងឲ្យ play គេបង play គេបងយើងញ៉ាំតោះមានវាឆើអញ្ចឹងគេអាចប្រកាសខាងវាយខ្ញុំបងប្រុសគេនេះគេអាចខាងវាយខ្ញុំបងឲ្យ play គេសិនទៅបងប្រុសគេនេះផងឯងបងឡាញ់ច្រូនខ្ញុំចាំខ្ញុំវាវាដល់ឆើសិនបងចាំវាញ៉ាំបានឯងដូចយើងធ្វើស៊ីញ៉ាំបានឯងរត់ចូលមកណាបងសម្លាញ់Let's go one hello on me chat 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 you know I'm so on the way okay and then we go chat let's go we go my long okay boss mine more over behind here take off jump way over behind here tonight hello my man hello chat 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 you know bang croy dot point man one over here let's go your enemy boss team over here you know bro okay boss mine chat man one too take off man you know bong at the base have you dab dai let's go do over here share over here tonight over here share over here tonight let's go hello chat chat my lot my croy over here you know jump take bro lot my croy jump take bong jump take bong phan bong phan បបបានតាមបងកំពុងអាចារ្យបបបានតាមកាលោវ៉ៃផ្លេដែរបងកុំភ័យលោវ៉ៃផ្លេដែរបងជួយគេដែរបងលោវ៉ៃផ្លេដែរបងជួយគេដែរណាបងកុំរំលោវ៉ៃផ្លេដែរបងឯងកុំភ័យបងជួយគេដែរណាអ៊ីនេះបងអូននឹងលោថាណាបងមកច្រូន Let's go ពូគេគេវាលឿនដែរគេវាលឿនដែរគេលោវ៉ៃលឿនដែរវាផ្លាផ្លាផ្លា Easy លោទៅដល់ LGG ជួយចៃបងជួយគេដែរបងអូឡែនក្រោមមួយតាមបងជួយខ្ញុំនេះគេណាអូឡែនក្រោមមួយមានស្នែដើម្បី powerful បើដល់បងយើង Let's go បងបាទលោមកជួយចៃដល់បងគេណាបងអូខេបងស្មៃអូឡែនមួយបាក់បងប្រាំមួយទៀតជោគជ័យដល់បើគេនេះមិនណាមកប្រុសអូខេចូលមែនវិភាគអាចធីមកាត់ defend make អត់មានទេមានតែការចាមួយបងឡាញ់ចឹងដែរការចាមានបញ្ហាមកសុំអាហ្នឹងបើដល់យើងសុំអាហ្នឹងបើដល់បើគេនេះបងសុំមួយសុំមួយសុំមួយពូសុំមួយលោកចូលឆាកឆាកញាច់ប្រាវរួមបងប្រុសបងដាក់សបួលបងពីខ្ញុំលោកចូលពូមើលឆ្វេងមកស្នាបងខ្ញុំដាក់សបួលបើដល់បើយកតិកកខ្លែងត្រាក់ចាប់ខួនមន់វាយវាក់កលអត់ដែរបើយើងសបួលបងប្រុសគេនេះពេញមើលទៀះបងប្រុស defend ទៀះបងអូខេបងឡាញ់លើមើលលើលើបងប្រុសលើអូខេបងពូតពូតវាយមករបាយមកដល់គេនេះមកណាស់ទៅស្គីវិញលោកគូឡូណាមីយ៉ាងពូប៉ាំងលឿនពូឆាឆាមកមកដល់វានរឆើមួយឆាចាំបាយបើពូរហេតុបាយពូសុចៃវានរឆើមួយពូជួយគេនេះមកណាស់ខ្ញុំតបមួយជើងប៉ះសៃអត់បានវាយគេមកបើដល់ចុះខ្ញុំតបមួយជើងប៉ះសៃតែបានវាយគេមកឡើងច្រូនបងសុបួលគេនេះមើលនេះមានតែមីគ្រប់គ្រងក្នុងការវាយអត់គេវាយហ្វ្រីបណ្ដោយចុំរត់ជ្រត់ចាក់ជើងនេះអស់ហ្នឹងអឺមកចើអឺមកធ្វើចុះខ្ញុំមិនធ្វើអញ្ចឹងបើដល់ខ្ញុំលេសគូពូហេឡូចុះខ្ញុំធ្វើអញ្ចឹងចប់ហ្នឹងអឺមកស្ដែកដាច់ចប់បានចុំនេះក្បាច់នឹងទៀតពូអូខេមកមិនច្រូនបាទចឹងបងរីផតទៅរីផតទៅអាកាសរីផតទៅមកសិនផតទៅអឺបងសម្លាញ់មិនចឹងមិញពូគេនេះច
ចូលបងសំអាងមើលគ្នាខ្ញុំធ្វើមកក្បាច់បងសំអាងខាងគេដូចសល់ទៀតខាងគេហើយបងសំអាងរុញសាយខាងគេសល់អាតាបេថោអីចឹងណាគេនេះប៉ុណ្ណាទៅទៅបងនិយាយតែមកបងគឺបញ្ហាមានខាងគេអត់មកទេបងអីដល់មានខាងគេអត់មកទេអេមកដែរមកមកឲ្យដែរមកឲ្យមកអីគេបញ្ហា let's go ជួយគេនេះនិយាយពីផាន់ម៉ែបងគុំបារម្ភដល់គេនេះបងឡាញ់ទៅធ្វើគោលបងមកទៅគូប្រយអូខេបងសំអាងគេបញ្ហាអត់ត្រូវចាប់ពូទៅគេថាប្រអូខេបងសំអាងចូល let's go គូអូខេបងសំអាងខ្ញុំមកតែទៀតពូដាច់ចង់តែម្ដងបងសំអាងនេះបងការចាលុកខ្ញុំមែនណាការចាការចាលុកខ្ញុំមែនណាការចាផងណាបងសំអាងចូល let's go បងការចានឹងនិយាយទៅគឺចាំចាប់ខ្ញុំអឹងអើយបងប្រដៅបើគេនេះផងណាប្រអូខេបងសំអាងយ៉ាប់យ៉ៃបងសបួរនោះណាបងមកបាចេញទៀតទេបើដល់បងឡានផងណាអត់មានដើម្បីក្នុងការវាយទេបន្តែអាចដាច់បាក់កបគេពូបងអើយបងមានអីណាគេចូលបាយគេលុកមួយឆាច់ខាងគេទុកចុចឈឺ Defy ដកស្អុយដាច់ចោលបាទខ្ញុំចាំខ្ញុំហោបងអញ្ញចូលអើយបងអូញ៉ែញ៉ែមិនទេសូមខំបាយចាក់សតសូមខំបាយចាក់សតបងបាគេនេះអឺអាលីសតចាញ់គេបងនិយាយមកណែអូខេបងចូលគួយអេបងអើយបងអាអាយយអឺលីហ្គេមវាយគេសុបាយណាស់បងលេតហ្គេមស្បៃរបស់គេបងលេតហ្គេមផងណែនិយាយទៅហ្គេមនេះអត់មានហេរ៉ូណាដែលចូលទៅដល់ហេរ៉ូក្រោយក្រោយបងសំអាញ់អឺយើងមិនមែនហេរ៉ូអាស៊ីនអស់របស់ដើមយើងគ្នាខ្ញុំអត់ពូយកនៅឡានម៉ាឡេខ្ញុំខ្ញុំមកណែបងសំអាញ់ច្រើនអូខេបងអត់យកនៅឡានទេយកនៅឡានម៉ាឡេអត់ការទេបងសំអាញ់ច្រើនគួរទៅយកហេរ៉ូផ្សេងម៉ាឡេអានឹងមិនល្អជាងបាទចាញ់កលើយើង